Okay, bong cho chậm chọc anh ông mà bong đấy. Hello. Bây giờ ơn mô mơ hai. Ơn mô mơ hai hai. Ôi dồi. Mô mơ chắc này nòng à. Này nòng nhẹ nhọ đã mẹ. Mơ này cái ông Phu Minh này mà sao mấy mơ cam bị thi ôn khlang nổ. Ông Phu Minh này mà sao mấy nhỏ mơ cam bị thi ôn khlang nổ mơ mơ. Cùng nhẹ nhọ bê mô mơ à. Nhẹ nhọ bê. Hello ông Phu Minh. Hello. Hello, hello, hello. Pink color. It's a pink girl. Mà, mommy. Má mà ôn trong mưa ấy. Một phần ở đây khơi phần hình tẹt đi. Một phần tẹt cho mommy. Anh quên lực luôn mommy. Chúc. Up. Mấy cái nồng u khơi phần à. Akon, hello. Chào. Con ơi, xin đọc ca sờ lạnh. Hello, no, no. Lập. Mẹ nào sờ lạnh ơn mà mơ vẻ. Con nghi ngờ. Mà mơ. Nghi ngờ. Mà bông một đôi bông sỉ hàn nè. Một đôi khlang ơn cục bì. Ha, mà mô sợ trần mẹ. Con phở sẽ bú thở ổn chà. Ô con này tỏ ở khía hai. Ô con mình tên xâm rạp ca chô rùm ca bì mình sơ mênh ná. Nếu không cam việc thi khu cùng rụp khu bây chất năm. Rồi bông mô mô để dân bạc đồng nà ca. Ô rầm bây xa khá hai rồi dạ bê đo tự bây chất năm nì. Hai ở sân không tha. Thế chôn tỏ ở khía năng sở bái chất. Cả đôi chứa rì rì chung mùi năng cam việc thi ca bì mình sơ mênh. Để dân bộ rụp lao xâm rạp ở thế chôn tỏ ở khía. Hai mùi bình tiện năng cơ ở trong sông tốt đó để cho đai sản đập ca khoa khát và sân dưới bên chân là khoa khát trong trong lệch nam môi cả đôi chia mình pinh cục lại cả nạ trong lệch nam môi cùng ăn chặt ấy nó phù đại xa tài để cho dương quạt màu cặp bình xong mấy nắng cư lớp bị ca rộng phân tục lại xa tài dương rộng phân tục tha để cho dương và hai chị ai nắng màu mình sân cả tầng OT nó phần tay đó là P mình tên chết đáy xếp là quạt màu lớp bị ca rộng phân tục bật thì sẽ bài chất mình tên rồi sẽ bài chất khăn bóng á mình mến tháng khởi để cho nó chọn mấy ở thôi nhảy ở đây cha cứ sờ bài chất vinh để sao hết ấy quạt ban sờ lạnh đằng control của đôi chỉ cho chất chrome cruza rồi bao nhôm cha hay cả đôi chỉ control cho mỗi năm của tập thao mô mô tập của anh trên cho room mà đó cam bị thì hay khởi tham mà sao mình sờ bài chất khang thoáng ấy mẹ tại cho ta mình đã khai tiệt cha xiêm riệp cầm miên bật đầm bông cầm miên cầm bông trang cầm miên cầm xương cầm miên cha nơi này cả quạt miên này cả quạt chơi mà ai tập ban prapra tập thao mô mô hay đằng tinh cho mỗi năm của mỗi sân sạch sạch bỏ dương cứ ở tệ cho bỏ dương mau xong tại cột bàn đá khai tài một đồng miên nè mau pin cái bông sao miên nè mau pin nhẹ lương ô cha mình tên ocon cha ocon khăng mình tên ở miên ấy cả bị bịa thà ocon tê giờ đập ca sản lánh nâng chi dương mau đo cầm thì được bỏ dương tăng pin chậm ngày mau tài một đồng cha hello ô mơ một mà miên vậy giờ hả hay mấy chân mẹ tay mơ mau chân ngõ một nà kia nè con này nè kia nè ô mơ mơ không nghĩa mơ một à cha nắng ngay chăng song không thà tệ chôn tỏ ác nên nâng sợ bài chất hay nhông cả sông châu rùm ốc ô xa tô chùm mùi nâng tệ chôn để gót chân nè chùm mùi nâng tôi đủ sắp tay cả đôi trẻ tệ chôn để gót chân nè chùm mùi nâng mô tô chà cả mùi nâng mô tô Honda chà mô tô Honda là bao dương để dương bán phương ca chay chôn chia cả đồ tỏ đỏ tệ chôn tỏ ác nên cứ sầm khán nè xe đồng quán cứ mình tầm mà nè xe đồng quán thông á chà hay bong xảy nâng quát o mình tên quát hàng chè ôi bong cà bị dụng ngay thì đập buồn á nhưng đây giờ sắp khơi bỏ ai ơi cái đầu ai đồng quán nhóm ai bệnh nhóm bị đau xe tăng nhóm tháo tịch đồng quán mà tôi nó bao nhóm mới xe tao đồng cận chắc gì thế giờ sắp quát chốt mình tên bóng á ngày nào nãy giờ sầm chăng chăng ai này cũng thấy ai chẳng chăng bong phong ai lấy chăng nào งึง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 
សីហាតូចតានេះសីហាតូចចាហ្នឹងហើយហើយម្សិលមិញគេតែកចូលមកតាមបណ្ដាខេត្តចូលរួមជាមួយនឹងកម្មវិធីរបស់យើងច្រើនមែនតើអញ្ចឹងចាកូនចាចាដល់ឥឡូវកូនឯងដេកទេចង់អត់ចង់ដេកទេចង់មើលអូខេស្លាញ់ម៉ូម៉ូរហូតគ្មានថ្ងៃប្រែចិត្តម៉ែស្នាមិញនិយាយឲ្យយើងកាត់ការគ្នាចោលអត់ព្រមមកអំសុំមិញសាហាវអឺម៉ាក់ណាត់បតាតោះគាត់មកដាក់នេះចុះដាក់នេះចុះមកហើយអីគោដៃក្លកកូកូតាក្លកកូកូអំកូកូណាកណ្ដាស់ហើយគេងហីគេងម្ដងហីដៃនឹងបោកថ្ងៃណាមកបាត់ដំបងបងអត់តន់ទៅអូនអត់មានកម្រោនឯសោះបងនៅវល់វល់ឡអូនចាចាំថ្ងៃណាហ៊ានតែនតិចចាំឡើងទៅលេងព្រោះប៉ាអីគាត់នៅនឹងដែរហើយសុខកំណត់នៅនឹងអញ្ចឹងក៏ចង់ឈៀតពេលទៅលេងដែរតែដោយសារតែអត់តន់ទៅនេះអញ្ចឹងណាហ្នឹងហើយបងអាយុចាស់30ហើយអូនMama Vut Con vi nghe kia nâng nè Hey Hey Chà Hey Mô mô chè dung Ất chè dung xoắn nâng ngay vậy ta có Ất chè dung mê quạt hồn hồn tập bê đài quạt Ta lỡ nông Ta lỡ xong anh ta lỡ cái đài hiển cái đài Mô mô copy bị bóng xảy hạ bẹ đạ móng bóng Ôn nè bà mô copy bà pha ôn nâng Copy bà pha ôn Copy bà pha ôn Khăn anh còn mà nóng chọc bay thăm anh rồi này Nhìn mẹ nè ណងៃចឹងក៏សូមអរគុណអតិជនទាំងអស់គ្នាមែនតើណាសម្រាប់ការចូលរួមកាពីម្សិលមិញពិតជាអរគុណខ្លាំងហើយអបអរសាទរអនុជារង្វាន់ធំណាសង្ឃឹមថាអតិជនទាំងអស់គ្នានឹងបន្តការគាំទ្រផលិតផលម៉ូម៉ូជាបន្តទៀតក៏ដូចជាបន្តការផ្សព្វផ្សាយណាម៉ូម៉ូតាមផ្លូវដាលេ Today Sunday ប៉ាអ៊ំប៉ាអ៊ំពេលណាមកវិញញ៉ាក់ញ៉ក់ណាឥឡូវស្រីហ្នឹងអូអត់ទាំងកោអាមមីចឹងហ៎អូទាំងនេះផ្លែឈើហ៎បើបើអស់ហ៎បើដូចអស់ហ៎បងមកមុននឹងចូលទេអរគុណអរគុណអូនសម្លាញ់សម្រាប់ការសរសើរហើយឆាយចាអរគុណមែនតែនបងនៅស្អាតហើយឡើងក្មេងអូយក្មេងទៀតអរគុណច្រើនអពីចាំមកតែនៅអស្អីគេអីកន្លែងគេលក់អរបស់អូនកណិកអូន 5pm មកវិញហ៎មកដល់នេះជប់ម៉ោង 8:09 ហើយម៉ែយប់ជ្រៅបាត់ហើយនៅហ៎មកដល់នេះមកមែន 8:00 បាត់ហើយ Yes Miss Momo food ah អូមកដល់នេះជប់បាត់ហើយនឹងញ៉ាំមិនកើតយប់ជ្រៅបាត់ហើយចាអូហូនហ្នឹងហើយមកពីអូនឯងមកយឺតពេកចាអតិជនរបស់យើងគាត់អញ្ជើញមកតាំងពីម៉ោង5ដូចបងបានប្រកាស5អញ្ចឹងថារង្វាន់ Work in Group របស់យើងមានចំនួនកំណត់ដែរអញ្ចឹងគឺយើងសំណូមពរអតិជនគាត់អញ្ជើញមកមុនហ្នឹងណាអ្នកមកមុនគាត់បានមុននិយាយទៅអតិជនបានទាំងអស់គ្នាខ្ញុំចាំបានថាមានអតិជន2អ្នកចុងក្រោយដែលគាត់បាន Work in Group ហ្នឹងដោយសារតែគាត់មកលេតពេកគាត់មកឡើងចូលដល់ដូចជាតាមខ្ញុំចាំដល់ដូចជាម៉ោង7កន្លះ8មិនដឹងអត់ប្រហែលຕ້ອງប៉ុណ្្នឹងហ្នឹងហើយដល់ពេលមកលេតពេកទៅ Work in Game យើងក៏យើងអស់ដែរអូនអើយចាអញ្ចឹងក៏ Sorry ផងណាព្រោះយើងអាចប្រកាសដែរឲ្យអូនឯងជួយមកមុនអញ្ចឹងណាបងលោកមកហូបញ៉ាំនៅម្ដុំខាងក្រោយក្រសួងដែនដីអូនក្រសួងដែនដីផ្លូវទី2ផ្លូវលេខ99ចាសែនស្រឡាញ់ម៉ូម៉ូ Hi ឡើងស្អាត Hiអរគុណស្អាតដែរអរគុណច្រើនអូនហាយអេមមីញោមចូលយកមើលការសម្ដែងបងអូបងលេងសម្ដែងនេះអូននៅសារហៀងហត់ដូចណៃបានឃើញអញ្ចឹងណោះមានកូនតូចហើយលវលរបស់រស់ស៊ីហើយលវលការងារ business ផ្ទាល់ខ្លួនហើយបើសិនជាបងសម្ដែងទៀតអាចនឹងមួយខែក្រោយណៃឃើញបងឈួតបង
ខួរក្បាលគិតច្រើនពេកព្រោះការសម្ដែងគឺត្រូវការយើងចាំប្រូត្រូវការយើងប្រើអារម្មណ៍ចាអញ្ចឹងនៅពេលដែលយើងប្រើអារម្មណ៍ទៅលើការសម្ដែងយើងអត់មានអារម្មណ៍នឹងគិតអីផ្សេងទេហើយបើសិនជាបងអាឡៃតែគិតដល់រឿង business ក៏បងសម្ដែងអត់ចូលដែរដែលស្អាតអីអារម្មណ៍យើងនៅ business ផងហើយនៅសម្ដែងផងយើងអាចបែងចែកវាក្នុងពេលតែមួយបានណាអញ្ចឹងក៏សម្រាប់ចិត្តថាផ្អាកការសម្ដែងសិនចាតែអរគុណមែនតើអូនសម្រាប់ការឆ្លាញ់និងគ្រប់តរក៏ដូចជាចូលចិត្តបងរហូតមកដល់សប្ដាហ៍នេះទោះបីជាហៅថាបងអបានសម្ដែងតទៀតមែនប៉ុន្តែអ្នកទាំងអស់គ្នាបានទុកខ្ញុំនៅក្នុងដួងចិត្តរហូតដល់សប្ដាហ៍នេះនិយាយទៅខ្ញុំខាងសម្ដែងចិត្ត2ឆ្នាំហើយចាប៉ុន្តែអតិជនក៏ដូចជាអ្នកគ្រប់តរទាំងអស់គ្នាគាត់នៅតែបន្តក៏ដូចជាគេហៅថាឆ្លាញ់ទុកនៅក្នុងដួងចិត្តគាត់រហូតដល់រាល់ថ្ងៃហ្នឹងណាអនុអបាយគេអនុបាយគេអូសលីយកបងអូសលីនេះបាយគេម៉ែយ៉ាងហ៎អីຕົកអើយំអាហ្នឹងអត់ទាន់ទុំណែហេអូសលីបានទុំកបបយកទុំញ៉ាំសិនហើយអានោះຕົកនៅខាងកបបលើចង់ឃើញម៉ាក់មុំសំដែងតាអ៊ំសំដែងរងថ្ងៃមើលបងអ៊ំអត់ទាន់ឆ្អែតទេដល់អត់ចេះរករឿងម៉ាក់សោះអត់ចេះទេចេះតែប៉ុណ្ណឹងដេកលើញ៉ែទៅមើលខំវិញទៅគូឯងលាញ់កកឲ្យម៉មគាត់ឲ្យម៉មឲ្យកូនអេងគាត់ណាចេះនេះអូនិយាយទៅគាត់ស្រួលដូចបើនិយាយទៅដូចជាផាយខ្ញុំធ្វើបន់ដល់ណាហ្នឹងហើយបានកូនមកស្រួលមែនតែនឲ្យទៅរកស៊ីបានផ្ញើនៅម៉ែដោះឲ្យម៉ែដោះមើលឲ្យបានអញ្ចឹងបើមិនជាកូនរករឿងអីបែបហ្នឹងមួយម៉ែដោះបានទេមើលទៅអចាអរគុណអ្នកទាំងអស់គ្នាដែលឆ្លាញ់មែនតើនិយាយទៅអរគុណមែនតើអត់មានអីអត់មានអីកម្មវិធីថាអរគុណហ្មងហើយមិនសមមានសុខចិត្តខ្លាំងធំអីហ៎កម្មវិធីយើងប្រកាសប្រាប់គាត់ថាម៉ោង5តាំងក៏ប៉ុតដែលឡាយចាក់ផ្សាយមិនដឹងកម្មវិធីយើង start នៅម៉ោង6តែដែលសារយើងប្រកាសឲ្យតែជនជើញមកម៉ោង5វាខ្លាចមែនតែជនថាគាត់លេតគាត់អីប៉ុន្តែមែនតែជនថាគាត់មកដល់តាំងពីម៉ោង4កន្លះគាត់មកមុនម៉ោងយើងទៀតយើងប្រកាសទៀតអញ្ចឹងណាហើយប៉ុតជាឆ្លាញ់គាត់មែនតើថងថាគាត់គួយឆ្លាញ់ខ្ជូតហ្មងគឺណាត់ម៉ោងណាគឺគាត់អញ្ជើញមកម៉ោងហ្នឹងហ្មងតោះទៅធ្វើបន់ទៀតម៉ាក់មុំមែនតាម៉ាក់វណ្ណរ៉ាមែនតាប៉ាអ៊ំទៅធ្វើបន់ទៀតហើយក៏លោបានកូនក្រោយមកស្រួលដូចអូនម៉ូម៉ូអញ្ចឹងណាឃើញអត់មុំមុំឲ្យឯងបាត់ឯនេះអត់ចេះរឿងឯងឲ្យកន្លែងណាក្ដេកបានដែរក្រៅស្អុះយ៉ាងណាក៏គាត់អត់ចេះសេកយំឈឺផ្ដាសាយតឹងច្រមុះក្ដៅខ្លួនយ៉ាងណាក៏អត់ចេះយំរោរឿងអូយនិយាយទៅកូននេះទេវតាប្រទានគេហៅរឿងតែពេលគេរៀងក្តៅរៀងស្គៀបអីចឹងឬក៏ក្លៀនមុំអីចឹងណាហ្នឹងហើយតោះប្រអមតាណាទៀតលើយើងរកតាណាទៀតសាវតរូបអូនម៉ូម៉ូຕົកទេហ្នឹងហើយម៉មីចិត្តលក់កៅអូនម៉ូម៉ូហើយសង្ឃឹមថាពូពូមីងមីងអ៊ំអ៊ំទាំងអស់គ្នាគ្រប់តរណាគ្រប់តរក៏ដូចជាឆ្លាញ់ហើយពេលដែលអូនចេញម៉ូតម៉ូដែលកៅអូនកុំភ្លេចជួយគ្រប់តរទាំងអស់គ្នាផងណាគំលែកគេនិយាយម៉ែណាម៉មីចិត្តធ្វើកៅអូនហើយអេប្រអ៊ំមកស្មានណាមកម៉ានម្ដងពេញហ្នឹងចាហ្នឹងហើយចិត្តដូចអូនដែរសានចេះបងអត់ទាន់មានពេលទៅណេធ្វើឥឡូវរៀងរវល់ដូចណែឃើញអញ្ចឹងជាក់ស្ដែងមកសងមិញទុំទៅហួចកម្មវិធីហើយមួយថ្ងៃហ្នឹងចាត់ចែងកម្មវិធីរៀងវល់វល់ទៅធ្វើបន់នៅហុងកុងយេប៉ុនមួយធ្វើបន់ហងទៅដល់ហុងកុងទៀតអូខេហុងកុងខែ4 see you ហ៎ទៅវៀតណាមហុងកុងហើយទៅកូរ៉េទៀតណាប៉ាអ៊ំកុំភ្លេចអ่ะ pay all គេញ៉ៃចាគាត់គេញ៉ៃចាអរគុណសម្រាប់ការគាំទ្រនិងជួយទិញកុំភ្លេចណាមកមីចិត្តយកអូនម៉ូម៉ូធ្វើ model អូខេណាគេ support ឲ្យអូនម៉ូម៉ូធ្វើ model ម៉ាមីចិត្តលក់អូនអត់តលក់ឯងគ្រាន់តែចិត្តលក់គាត់គេងបាត់ហើយគាត់គេងស្រួលណាហុងកុងហុងកុងអូខេប៉អមហុងកុង calling មីងភីអីភីអីភីអីភីណឹកអូនអីភីមកហាងហងណាឥឡូវអូនឯងសិនចាំមកម៉ងទៅចាំមីភីមកអូនភីហ្មងនឹងណាអីភីអីភីមកអត់អីភីមកអីភីកុំភ្លេចយកក្តាមស្អីគេអានឹងខែក្តាមអីបងក្តាមខួរអីក្តាមពងហ៎ក្តាម favorite ណា favorite ខ្ញុំហ่าក្តាមធំហ៎កុំភ្លេចយកផង
ភូមិគ្រឹះលៀសយើងហ្នឹងណាអូនិយាយមែនញៀនក្តាមហ្នឹងហ្មងឥឡូវនេះញៀនក្តាមភូមិគ្រឹះលៀសខ្លាំងណាលក្ខណៈឆ្ងាញ់សាហាវញ៉ាំហើយចង់ញ៉ាំទៀតអូខេកុំភ្លេចទៅមកយកក្តាមវិញខ្ញុំផង order 1ហួញ៉ាំម្នាក់ឯងចឹងមួយបានឯងម៉មម៉មទៅដោះកូននូទ្រីឡេតចាមើលទៅសាច់កើដឹងហើយនេះប៉ាអូម៉ែទៅដោះកូននូទ្រីឡេតអូនណាចិត្តអស់ហើយតំអស់ថ្ងៃមុនសោះចិត្តអស់ទៀតឯងពួកអូនឥឡូវម៉មច្រើនម៉មខ្លាំងខ្លាំងមកដូចតុក្កតាអញ្ចឹងបើសោះមិញគាត់ក្តៅពេកគាត់ឡើងកំហោមកគេឡើងកំហោហ្មងណាតាមឲ្យស្គៀបទៀតដល់ឲ្យស្គៀបទៀតសែកឡាគេសុំធាត់មួយសែកឲ្យគេយំវាក្តៅបងអឺលេលៀបឃ្លៀបបងអាចប្រើតាំងពីពេលទម្ងន់រហូតដល់ទម្ងន់ហើយកំពុងតែកាត់កំពុងតែសម្រាក៏បងអាចប្រើបានដែរបងសម្លាញ់ចាអត់មានត្រូវការតមទេជាមួយលេលៀបឃ្លៀបគឺខ្ញុំប្រើរហូតហ្នឹងជាមួយនឹងលេលៀបខ្លួនក៏ខ្ញុំប្រើដែរភិជនចាស់ចាស់គាត់តែងតែមានបែបនិយមបុរាណណាគេហៅថាឲ្យតមនេះតមនោះប៉ុន្តែអត់អត់ដឹងទេថាពេលអំឡុងពេលដែលយើងតមចិត្តមួយឆ្នាំហ្នឹងណាគឺស្បែករបស់យើងខ្ញុំខុសណាស់ free ឲ្យបងមកមកកេះទៀតយេអរគុណប្អូនបានរ៉ាទឹកដោះកូននូទីឡេតបានមកកេះទៀតហើយប្អូនមកឲ្យដោះកូនរហូតអូនផឹកតែអស់លុយឯងសំខាន់អូនផឹកអស់លុយឯងសុខភាពអូនល្អទៀតនឹងថ្ងៃមានអ្នកក៏សួរខ្ញុំច្រើនតាថាមុំមុំដល់កួយគេហើយមុំមុំមិនបានលេខហើយចង់ប្រាប់ថាមុំមុំក៏មុំទៅដល់កូននូទ្រីឡេតតាំងពីគាត់កើតមករហូតដល់ឥឡូវគាត់ញ៉ាំលេខ2ហើយគាត់មុំ6លេខចាចង់ពេញតាក់តងលេខណាដឹកបានដឹកឲ្យនឹងថ្ងៃមានគេសួរថាបើចង់ពេញតាក់តងលេខណាមិនមានគេដឹកឲ្យអាចចូលទៅក្នុង page របស់នូទ្រីឡេតបានមានព័ត៌មានលម្អិតនៅហ្នឹងណាមុំមុំគាត់ចូល10គីឡូហើយចាចូល10គីឡូហើយโอเคเนาะអញ្ចឹងឥឡូវមកไลฟ์ប៉ុណ្្នឹងឯងឥឡូវមកមកកំពុងគេងហើយអញ្ចឹងសុំយកដៃលួងគាត់តិចសិនដល់ហាងនេះត្រូវការពោមកមកចាស់ខំចៅគាត់គេងណាហើយអរគុណអ្នកទាំងគ្នាមែនតែនហើយសម្រាប់វីដេអូធ្វើបបអឺដូចខ្ញុំបាននិយាយអញ្ចឹងបើសិនជាមានគេ share វីដេអូហូបនឹងច្រើនខ្ញុំនឹងធ្វើការធ្វើវីដេអូធ្វើបបឲ្យមើលតាប៉ុតមានអ្នកថាគាត់ថាអញ្ចែបងបបបងឯងដាក់អីគេមិនបានមកមកញ៉ាំម៉េះកូនខ្ញុំដាក់អត់ញ៉ាំសោះដល់ពេលខ្ញុំសួរគាត់ថាហើយចុះបងធ្វើរបៀបម៉េចគាត់ក៏ធ្វើតាមធម្មតាហើយចុះមានយកឆ្អឹងសុបចំហុយយកជាតិអត់អើរងាស់យកជាតិអត់គាត់ថាអត់ផងមកពីអត់អញ្ចឹងមិនក្មេងអត់ញ៉ាំហ្នឹងណាធម្មតាក្មេងគេត្រូវការសារជាតិអីម្យ៉ាងឲ្យឈ្ងុយតែគាត់ចូលចិត្តដែរណោះអញ្ចឹងការធ្វើបបរក្មេងកុំភ្លេចយកឆ្អឹងសុបទៅរងាស់ទៅរងាស់យកជាតិចាហើយយើងស្រង់យកឆ្អឹងសុបចេញទៅវិញយើងគ្រាន់តែរងាស់យកជាតិទៅបានហើយត្រូវតែទៅហុងកុងធ្វើបន់នៅហុងកុងប៉អ៊ំសាហាវអូខេប៉អ៊ំផេអទៅធ្វើបន់នៅហុងកុងទៀតធ្វើបន់គ្រប់កន្លែងប៉អ៊ំណាឲ្យជិតក្រោយៗយើងបានជួបគ្នាទៀតសំខាន់ឲ្យយើងបាន free ឲ្យអូនគ្រប់គ្រប់ពេលហ្មងហ្នឹងហើយលេខទូរស័ព្ទសម្រាប់ order Nutrilet គឺយើងបានដាក់នៅលើហ្នឹងហើយហើយតែគាត់អាចតាក់ទងចូល page ក៏ស្រួលដែរចាអូខេអរគុណច្រើនណាអរគុណច្រើនចាប់ឆាប់នេះខ្ញុំនឹងធ្វើវីដេអូធ្វើបបរឲ្យម៉ូម៉ូណាចាហើយសម្រាប់ការទិញគ្រឿងបបរអូនម៉ូម៉ូឬក៏ទិញគ្រឿងអីក៏ដោយសម្រាប់ក្មេងញ៉ាំគួរតែជ្រើសរបស់បន្លែហើយនឹងផ្លែឈើដែលធម្មជាតិមិនមានជាតិគីមីគឺគេថាអូហ្គានិកណាអាចទៅហៅតាមបណ្ដាអូហ្គានិកបានចាផេផេ for me hotel អូខេហើយយប់នឹងម្ដងម៉ងម៉ាតំប្រាប់ឯនេះអ៊ំមកណាស់ឯអ៊ំអូខេចាអរគុណច្រើនណាចាំជួបគ្នាជាមួយនឹងការ live ខ້ອຍៗទៀតឥឡូវចំមកនេះដេកហើយ